សូមស្វាគមន៍មកកាន់ Channel Auto Review 24ម៉ោងបាទថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូមួយស្ដីអំពីរបៀបមើលបាទមើល headlight របស់ X300 ឆ្នាំ01ឡើងបាទ01ដែលវា full option បាទប្រភេទ full option គឺដូចក្នុងវីដេអូមួយដែលខ្ញុំបានធ្វើការពីលើកមុននោះគឺខ្ញុំនិយាយអំពីការមើលផ្នែកខាងក្នុងនៃរថយន្ត X300ឆ្នាំ01 02 03ដែលប្រភេទ full option បាទអញ្ចឹង full option គឺវាមានអំពូល laser បាទ laser original ពីក្រុមហ៊ុនមកតែម្ដងបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមបង្ហាញថាយើងមើលមិនដើម្បីដឹងថាវាជាប្រភេទ laser original របស់ក្រុមហ៊ុនបាទបាទបើសិនយើងក្រឡេកមើលពីខាងក្រៅមកផ្លែតយើងមើលទៅឃើញពណ៌វារៀងចាំងចាំងរៀងខៀវអញ្ចឹងបាទវាខុសពីអំពូលធម្មតាអំពូលធម្មតាសាច់វាអត់មើលចាំងចាំងខៀវវិញអញ្ចឹងឯងបាទមើលផ្នែកខាងក្នុងវិញបើមិនយើងបើកមើលបាទវាមានសំណុំច្រើនវាមានដុំភ្លើងវាមានឌីណាមមានម៉ូទ័របាទម៉ូទ័រហ្នឹងបាទម៉ូទ័រមួយនេះគឺសម្រាប់លើកភ្លើងចុះឡើងទាបខ្ពស់បាទអញ្ចឹងបើសិនជាបងប្អូនបើកបាទបើកអំពូលហ្នឹងទៅយើងនឹងឃើញភ្លើងរបស់វារៀងធ្លាក់ចុះឡើងតាមហ្នឹងបាទបើសិនជាឡានយើងប្លុតវាអំពូលហ្នឹងរៀងខ្ពស់បាទរៀងធ្លាក់ចុះក្រោមតែដល់ពេលយើងប្រឆេះវាវិញអំពូលនោះវាចាប់ដើមងើបឡើងលើវិញបាទងើបឡើងអញ្ចឹងបានន័យថាអំពូលរបស់វាមានចលនាងើបចុះងើបឡើងប៉ុន្តែវាអត់ទំនើបដូចរថយន្តប្រភេទស៊េរីថ្មី Lexus ស៊េរីថ្មីទេដែលវារេទៅតាមចង្កូតនេះវាអត់រេតាមចង្កូតទេប៉ុន្តែវាគ្រាន់តែមានលើកឡើងលើហើយនឹងធ្លាក់ចុះក្រោមបាទធ្លាក់អូតូពេលយើងប្រលត់ពេលយើងប្រឆេះបាទហ្នឹងហើយអញ្ចឹងវាមានដុំភ្លើងមានអីអីអញ្ចឹងហើយបើសិនជាប្រភេទគេដំឡើងបាទដំឡើង laser គេអាចដំឡើងបានដែរវាមានដុំភ្លើងមានអីដូចគ្នាប៉ុន្តែវាអត់មានឡើងចុះអញ្ចឹងទេបាទបាទវាអត់មានឡើងចុះដូចយើង original អញ្ចឹងទេបាទបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបៀបមើល headlight របស់ X300 original laserបាទហើយសូមអរគុណសម្រាប់ការតាមដាននិងសូមជួយចុច Like Subscribe Channel របស់យើងខ្ញុំផងបាទសូមអរគុណ